សង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាប៉ាឡេស្ទីនកំពុងតែដាក់សម្ពាធបង្ខំឲ្យកងកម្លាំងសហរដ្ឋអាមេរិកទាំងអស់ត្រូវដកចេញពីទឹកដីប្រទេសអ៊ីរ៉ាក់កងជីវពលអ៊ីរ៉ាក់នៃនិកាយស៊ីអាបានបង្ហាញសាមគ្គីភាពរបស់គេប្រឆាំងនឹងអ៊ីស្រាអែលធ្វើសង្គ្រាមក្នុងតំបន់កាសានិងកងជីវពលទាំងនោះបានបង្កើនសកម្មភាពវាយប្រហារដាក់លើមូលដ្ឋានកងទ័ពអាមេរិកក្នុងប្រទេសអ៊ីរ៉ាក់ដែលការវាយប្រហារដាក់គ្នាទៅវិញទៅមកនោះហើយបានប្រញាប់ឲ្យមេដឹកនាំអ៊ីរ៉ាក់សម្រេចចិត្តថានឹងបណ្ដេញកងកម្លាំងអាមេរិកទាំងអស់ចេញពីទឹកដីអ៊ីរ៉ាក់លោកបាជរិតរាយការណ៍ជុំវិញសភាពការណ៍វិវាទទាំងនេះអ៊ីរ៉ាក់បណ្ដេញកងកម្លាំងសម្ព័ន្ធមិត្តអាមេរិកចេញពីទឹកដីភាពតានតឹងរវាងប្រទេសអ៊ីរ៉ាក់និងសហរដ្ឋអាមេរិកបានកើនឡើងនាប៉ុន្មានសប្តាហ៍មកនេះក្រោយមានការវាយប្រហារសងសឹកដាក់គ្នាទៅវិញទៅមករវាងកងកម្លាំងអាមេរិកនិងក្រុមសកម្មជនអ៊ីស្លាមក្នុងអ៊ីរ៉ាក់និងសេរីរដ្ឋាភិបាលអ៊ីរ៉ាក់កំពុងប្រឈមមុខនឹងសម្ពាធកាន់តែខ្លាំងដើម្បីបណ្ដេញកងកម្លាំងអាមេរិកចេញពីទឹកដីរបស់ខ្លួនក្នុងរង្វង់ពេលដែលមានភាពតានតឹងកាន់តែខ្លាំងឡើងនៅទូទាំងតំបន់ប៉ុន្តែការសម្រេចចិត្តនេះត្រូវគេរំពឹងថានឹងប្រឈមហានិភ័យជាច្រើនណាស់សហរដ្ឋអាមេរិកបានដាក់កងកម្លាំងសម្ព័ន្ធចម្រុះអន្តរជាតិដឹកនាំដោយអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីប្រឆាំងនឹងក្រុម ISIS ចាប់តាំងពីឆ្នាំ2014វត្តមានរបស់កងកម្លាំងសម្ព័ន្ធចម្រុះអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកនេះបានរងការប្រឆាំងយ៉ាងខ្លាំងក្លាពីបណ្ដាកងជីវពលនិងគណៈបកនយោបាយនិកាយស៊ីអាគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់ដែលជាក្រុមមានឥទ្ធិពលខ្លាំងក្លាក្នុងប្រទេសអ៊ីរ៉ាក់នោះចាប់តាំងពីមានការផ្ទុះសង្គ្រាមនៅក្នុងតំបន់ហ្គាហ្សានោះមកការប៉ះទង្គិចគ្នារវាងកម្លាំងសម្ព័ន្ធចម្រុះអន្តរជាតិដឹកនាំដោយអាមេរិកនិងក្រុមកងជីវពលស៊ីអាមានសភាពកាន់តែកើនឡើងខ្លាំងថែមទៀតនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោកមូហាម៉េតស៊ីអាល់ស៊ូដានីក្រោមសម្ពាធពីក្រុមដែលគ្រប់គ្រងក្រុមកងជីវពលនិងគណៈបកនយោបាយនិកាយស៊ីអាបានថ្លែងសន្យាថានឹងបញ្ចប់វត្តមានរបស់កម្លាំងសម្ព័ន្ធចម្រុះអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកនោះចេញពីទឹកដីប្រទេសអ៊ីរ៉ាក់នោះនៅពីតោរអ៊ីអាដាតទ្រទីបអ៊ីលាកេហៃធូនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់បានថ្លែងថាយើងកំពុងដំណើរការចាត់ចែងសាជាថ្មីនៅទំនាក់ទំនងនេះពីព្រោះនៅចំពោះមុខនៃសមត្ថភាពរបស់កងកម្លាំងអ៊ីរ៉ាក់នេះរដ្ឋាភិបាលអ៊ីរ៉ាក់នឹងធ្វើកិច្ចការដើម្បីបញ្ចប់វត្តមានកងកម្លាំងសម្ព័ន្ធចម្រុះអន្តរជាតិដែលរួមមានទាំងមន្ត្រីទីប្រឹក្សាសន្តិសុខផងដែរការប្រកាសរបស់នាយករដ្ឋមន្ត្រីអ៊ីរ៉ាក់នេះគឺបន្ទាប់ពីកងកម្លាំងសម្ព័ន្ធចម្រុះអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកនោះបានវាយប្រហារតាមផ្លូវអាកាសដាក់លើកងកម្លាំងជីវពលអ៊ីស្លាមលើទឹកដីអ៊ីរ៉ាក់ដោយមិនញើតនឹងអំពើខុសច្បាប់ជាអន្តរជាតិឡើយលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់អាល់ស៊ូដានីបានថ្លែងថ្កល់ទោសម្ដងហើយម្ដងទៀតចំពោះការវាយប្រហារនោះនិងបានចាត់ទុកថាវាជាការរំលោភលើដែនអធិបតេយ្យភាពអ៊ីរ៉ាក់ការវាយប្រហារតាមផ្លូវអាកាសដាក់លើក្រុមជីវពលស៊ីអារបស់អ៊ីរ៉ាក់នោះគឺជាការសងសឹករបស់សហរដ្ឋអាមេរិកចំពោះការវាយប្រហារដោយគ្រាប់រ៉ុកែតរបស់ក្រុមកងជីវពលអ៊ីស្លាមទាំងនោះបាញ់ដាក់ទៅលើកងទ័ពសម្ព័ន្ធចម្រុះរបស់ខ្លួននៅលើទឹកដីអ៊ីរ៉ាក់នោះការិយាល័យនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់បាននិយាយកាលពីថ្ងៃសុក្រសប្តាហ៍មុនថារដ្ឋាភិបាលកំពុងកំណត់កាលបរិច្ឆេទសម្រាប់ការចាប់ផ្ដើមនៃគណៈកម្មាធិការទ្វេភាគីដើម្បីរៀបចំផែនការបញ្ចប់ជាអចិន្ត្រៃយ៍នៃវត្តមានរបស់កងកម្លាំងចម្រុះអន្តរជាតិនៅក្នុងប្រទេសអ៊ីរ៉ាក់នោះនៅជាមួយគ្នានេះផងដែរក្រសួងការបរទេសអ៊ីរ៉ង់បាននិយាយជំរុញរកការបណ្ដេញនេះជាបន្ថែមទៀតបិខារ៉ាត់ به مقامات کشورهای منطقه از جمله به مقامات دولت عراق មន្ត្រីនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់លោកណាសេកានានីលោកបានថ្លែងថាយើងបានបញ្ជាក់ជាច្រើនដងរួចមកហើយចំពោះអាញាធរនៃបណ្ដាប្រទេសក្នុងតំបន់ក្នុងនោះក៏រួមមានទាំងប្រទេសអ៊ីរ៉ាក់ដែរថាវត្តមានរបស់កងកម្លាំងអាមេរិកទោះជាស្ថិតក្នុងទម្រង់បែបណាក៏ដោយ
ឺมันបានជួយរក្សាស្ថិរភាពនិងសន្តិភាពបានឡើយមន្ត្រីនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់រូបនោះបាននិយាយទៀតថាពេលវេលាបានមកដល់ហើយសម្រាប់ឲ្យមានការដកកងកម្លាំងអាមេរិកចេញពីប្រទេសអ៊ីរ៉ាក់តើការបញ្ចប់វត្តមាននេះនឹងមានផលប៉ះពាល់ដែរឬទេសន្ទុះជំរុញដើម្បីឲ្យបណ្ដេញកងកម្លាំងអាមេរិកចេញពីប្រទេសអ៊ីរ៉ាក់នេះទោះជាយ៉ាងណាក៏ដោយបានធ្វើឲ្យមានការព្រួយបារម្ភអំពីផលប៉ះពាល់ផ្នែកសន្តិសុខសេដ្ឋកិច្ចនិងនយោបាយអ្នកវិភាគនយោបាយម្នាក់ឈ្មោះ Ihsan Al-Shamari ដែលដឹកនាំមជ្ឈមណ្ឌល Think Tank ផ្នែកការគិតគូរនយោបាយនៅក្នុងទីក្រុង Baghdad បានប្រាប់កាសែត The National ថាក្នុងការគិតគូរពីឧបសគ្គដែលអ៊ីរ៉ាក់បានប្រឈមទាំងនេះជាពិសេសបញ្ហាសន្តិសុខខ្ញុំគិតថាការបញ្ចប់វត្តមានកងកម្លាំងចម្រុះអន្តរជាតិនោះនឹងមិនមានរូបភាពល្អទេអ្នកវិភាគនយោបាយរូបនោះបានថ្លែងថាសេចក្តីថ្លែងការណ៍របស់លោកអល់សូដានីគឺជាការឆ្លើយតបទៅនឹងសម្ពាធដែលកំពុងកើនឡើងដោយក្រុមចង្កោមដ៏ធំបង្អស់មួយរបស់សមាជិកសភាដែលរួមមានទាំងអ្នកតំណាងក្រុមជឿពលអ៊ីស្លាមនោះផងទៀតលោកបានបន្ថែមទៀតថាលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់ដឹងយ៉ាងច្បាស់ថាការដកចេញនៅកងកម្លាំងចម្រុះអន្តរជាតិឬសូម្បីតែការចូលរួមក្នុងការចរចាក៏អាចនាំឲ្យមានផលវិបាកខាងនយោបាយសន្តិសុខនិងសេដ្ឋកិច្ចផងដែរនៅជាមួយគ្នានេះផងដែរកាសែត The Sun បានដកស្រង់សម្ដីមន្ត្រីយោធាជាន់ខ្ពស់រដ្ឋាភិបាលអ៊ីរ៉ាក់ម្នាក់ដែលនិយាយថាកងកម្លាំងសន្តិសុខអ៊ីរ៉ាក់នៅតែត្រូវការជំនួយពីការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកកាសែត The Sun បានបន្តដកស្រង់សម្ដីមន្ត្រីយោធាជាន់ខ្ពស់រដ្ឋាភិបាលអ៊ីរ៉ាក់ដដែលដែលនិយាយទៀតថាបញ្ហានេះមិនអាចធ្វើលឿនបានទេរឿងនេះវាមិនមែនជាការចង់បានរបស់គណៈបកនេះអំពីរឿងនេះឬរឿងនោះឡើយប៉ុន្តែវាត្រូវការការពិភាក្សាផ្ទៃក្នុងឲ្យបានម៉ត់ចត់ជាមុនសិនដើម្បីឈានទៅដល់ការសម្រេចចិត្តលើទម្រង់នៃកិច្ចសហប្រតិបត្តិការដែលយើងត្រូវការកាសែត The Sun បានបន្តសម្ដីរបស់មន្ត្រីយោធារាជរូបនោះដែលបញ្ជាក់ទៀតថាយើងទាំងអស់គ្នាយល់ស្របថា ISIS បានបាត់ទៅហើយហើយពួកនោះក៏មិនមានលទ្ធភាពដូចកាលពីឆ្នាំ2014ដែរប៉ុន្តែពួកកាកសំណល់និងមនុស្សគមវិជារបស់ក្រុមនេះគឺនៅតែមាននៅឡើយទេលោកបានបន្ថែមទៀតថាកងកម្លាំងសន្តិសុខអ៊ីរ៉ាក់ត្រូវការការគ្រប់គ្រងពីកងកម្លាំងសហរដ្ឋអាមេរិកជាពិសេសក្នុងការផ្ដល់ព័ត៌មានសម្ងាត់មន្ត្រីយោធារំនោះបាននិយាយបន្តក្នុងជំរឿមួយទៀតថាប្រសិនបើយើងត្រូវតែធ្វើតាមផែនការបែបនោះមែនក៏យើងត្រូវការការផ្ដាច់ខ្លួនបន្តិចម្ដងបន្តិចម្ដងយ៉ាងហោចណាស់ក៏3ឆ្នាំទៀតដែរដើម្បីឲ្យយើងអាចរៀបចំខ្លួនបានលោកបានព្រមានថាការចាក់ចែងភ្លាមៗនឹងអាចរំខានដល់កិច្ចខិតខំប្រឹងប្រែងដែលអ៊ីរ៉ាក់កំពុងបន្តដើម្បីពង្រឹងសមត្ថភាពយោធាតើនេះជាចុងក្រោយនៃវត្តមាន20ឆ្នាំនៅលើទឹកដីអ៊ីរ៉ាក់មែនដែរឬទេទាហានអាមេរិកបានឈរជើងក្នុងប្រទេសអ៊ីរ៉ាក់តាំងពីឆ្នាំ2003នៅពេលដែលសម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកបានចូលលុកលុយប្រទេសអ៊ីរ៉ាក់ដើម្បីផ្ដួលរំលំរបបលោកសាដាមហ៊ូសេនដោយអះអាងថាអ៊ីរ៉ាក់កំពុងអភិវឌ្ឍនិងស្តុកទុកអាវុធប្រឡាយលោកប៉ុន្តែនៅក្នុងប្រទេសអ៊ីរ៉ាក់នោះគ្មានអាវុធបែបនេះត្រូវបានគេរកឃើញឡើយហើយការលុកលុយរបស់កងកម្លាំងដឹកនាំដោយសហរដ្ឋអាមេរិកនោះបានធ្វើឲ្យអ៊ីរ៉ាក់ធ្លាក់ចូលទៅក្នុងសភាពចលាចលនិងវឹកវរសហរដ្ឋអាមេរិកក្រោយមកបានដកខ្លួនចេញពីប្រទេសអ៊ីរ៉ាក់ក្នុងឆ្នាំ2011ដោយបន្សល់ទុកទាហានមួយចំនួនតូចដើម្បីការពារស្ថានទូតរបស់ខ្លួននិងដើម្បីជួយបណ្ដុះបណ្ដាលនិងសម្រាប់ជួយដល់កងកម្លាំងអ៊ីរ៉ាក់វត្តមានរបស់ទាហានអាមេរិកដែលមានចំនួនច្រើនជាងគេនៅពេលនោះគឺនៅក្នុងឆ្នាំ2007ដែលចំនួនទាហានអាមេរិកមានច្រើនដល់170,000នាក់ប៉ុន្តែនៅក្នុងឆ្នាំ2014កងកម្លាំងចម្រុះអន្តរជាតិបានវិលត្រឡប់មកវិញក្នុងពេលដែលក្រុម ISIS ដណ្ដើមទឹកដីអ៊ីរ៉ាក់បានប្រហែលប្រមាណ1/3នៃប្រទេសអ៊ីរ៉ាក់ទាំងមូលនោះកងកម្លាំងបរទេសទាំងនោះបានជួយបង្វឹកសមត្ថភាពដល់កងកម្លាំងអ៊ីរ៉ាក់ដើម្បីធ្វើការវាយទប់ទល់និងបណ្ដេញចេញក្រុម ISIS ទាំងនោះ
ក្រោយមកគឺបន្ទាប់ពីបានកម្ចាត់ក្រុម ISIS នៅក្នុងប្រទេសអ៊ីរ៉ាក់នាចុងឆ្នាំ2017នោះមកសហរដ្ឋអាមេរិកបានចាប់ផ្ដើមកាត់បន្ថយចំនួនទាហានរបស់ខ្លួនពីចំនួន 5,000 នាក់មកនៅត្រឹម 2,500 នាក់ដែលរួមជាមួយនឹងប្រទេសផ្សេងទៀតមកពីក្រុមចម្រុះអន្តរជាតិទោះបីជាមានសម្ពាធក្នុងការដកកម្លាំងកងទ័ពអាមេរិកនោះក្តីមន្ត្រីក្រសួងការបរទេសអាមេរិកបាននិយាយកាលពីថ្ងៃច័ន្ទទី8មករាថាគេមិនទាន់មានគម្រោងធ្វើយ៉ាងដូច្នោះឡើយលោកឧត្តមសេនីយ៍តូ Patrick Ryder បានប្រាប់សន្និសីទសារព័ត៌មាននៅរដ្ឋធានី Washington DC ថាឥឡូវនេះខ្ញុំមិនដឹងអំពីផែនការណាមួយសម្រាប់ផែនការដកកងទ័ពចេញពីអ៊ីរ៉ាក់ឡើយយើងបន្តកិច្ចការរបស់យើងនៅទីនោះដោយផ្ដោតលើបេសកកម្មកម្ចាត់ក្រុម ISIS ជាដដែលមន្ត្រីក្រសួងការបរទេសអាមេរិកដដែលបានថ្លែងបញ្ជាក់ទៀតថាលោកក៏មិនបានដឹងជំវិញការជូនដំណឹងណាមួយពីរដ្ឋាភិបាលអ៊ីរ៉ាក់ដល់ក្រសួងការបរទេសអាមេរិកក្នុងការតម្រូវត្រូវដកកងកម្លាំងចេញពីអ៊ីរ៉ាក់នោះដែរសកម្មភាពក្នុងតំបន់ប្រឆាំងនឹងសហរដ្ឋអាមេរិកកងជាពលអ៊ីស្លាមស៊ីអាគ្រប់គ្រងដោយអ៊ីរ៉ង់និងរដ្ឋាភិបាលអ៊ីរ៉ង់បានអំពាវនាវឲ្យសហរដ្ឋអាមេរិកនេះដកកងកម្លាំងរបស់ខ្លួនចេញពីអ៊ីរ៉ាក់គឺចាប់តាំងពីឆ្នាំ2017នោះមកការអំពាវនាវឲ្យសហរដ្ឋអាមេរិកដកកងទ័ពចេញពីអ៊ីរ៉ាក់នេះទៀតកាន់តែបង្កើនឡើងបន្ទាប់ពីការវាយប្រហាររបស់សហរដ្ឋអាមេរិកដែលបានសម្លាប់លោកកាសេមស៊ូឡៃមីនីមេបញ្ជាការកងកម្លាំងគូតស៍នៃកងឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់និងមេដឹកនាំកងជាពលអ៊ីរ៉ាក់ដ៏លេចធ្លោម្នាក់ទៀតឈ្មោះអាប៊ូម៉ាឌីអាល់មូហានឌីសនៅក្នុងការវាយប្រហារតាមអាកាសមួយនាទីក្រុងបាដាតក្នុងឆ្នាំ2020ពីថ្ងៃបន្ទាប់ពីការធ្វើឃាតនោះមកក្រុមអ្នកនយោបាយនៃនិកាយស៊ីអានៅក្នុងសភារបស់ប្រទេសអ៊ីរ៉ាក់បានអនុម័តដំណោះស្រាយមួយដោយអំពាវនាវឲ្យរដ្ឋាភិបាលបណ្ដេញកងទ័ពបរទេសប៉ុន្តែក្នុងពេលនោះក្រុមធ្វើនយោបាយនៃនិកាយស៊ុននីនិងខឺតស៍មិនបានគាំទ្រចំពោះដំណោះស្រាយនោះឡើយការតស៊ូនយោបាយក្នុងការបណ្ដេញនោះបានស្ងប់ស្ងាត់ទៅវិញប៉ុន្តែក្រោយការផ្ទុះឡើងសង្គ្រាមនៅតំបន់ហ្គាហ្សាក៏បានបំបែកភាពស្ងប់ស្ងាត់នោះទៅវិញកងជាពលអ៊ីស្លាមក្នុងប្រទេសអ៊ីរ៉ាក់បានបង្ហាញសាមគ្គីភាពរបស់គេគាំទ្រពលរដ្ឋប៉ាឡេស្ទីននិងប្រឆាំងអំពើហិង្សារបស់អ៊ីស្រាអែលដាក់មកលើពលរដ្ឋប៉ាឡេស្ទីនក្នុងទឹកដីតំបន់ហ្គាហ្សាកងជាពលអ៊ីស្លាមក្នុងប្រទេសអ៊ីរ៉ាក់បាននិយាយថាការវាយប្រហាររបស់ពួកគេប្រឆាំងនឹងទាហានអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរីគឺជាការឆ្លើយតបចំពោះអ្វីដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកគាំទ្រចំពោះអ៊ីស្រាអែលក្នុងការប្រយុទ្ធប្រឆាំងដាក់ទៅលើក្រុមហាម៉ាស់ចាប់តាំងពីពេលនោះមកហើយការវាយប្រហារដោយ drone និងដោយមីស៊ីលបានបង្កឲ្យទាហានអាមេរិកជាច្រើនអ្នកបានរងរបួសនឹងការវាយប្រហារនោះបានបណ្ដាលឲ្យសហរដ្ឋអាមេរិកធ្វើការវាយប្រហារសងសឹកវិញតាមផ្លូវអាកាសបណ្ដាលឲ្យក្រុមយុទ្ធជនអ៊ីស្លាមបានស្លាប់និងរងរបួសជាច្រើនអ្នកវិញផងដែរលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់អាល់ស៊ូដានីបានថ្កោលទោសចំពោះការវាយប្រហាររបស់កងជាពលអ៊ីស្លាមទាំងនោះថាជាអំពើភេរវកម្មនិងជាអំពើឧក្រិដ្ឋហើយលោកបានថ្កោលទោសការវាយប្រហារតាមផ្លូវអាកាសរបស់សហរដ្ឋអាមេរិកថាជាការរំលោភលើដែនអធិបតេយ្យភាពរបស់ប្រទេសអ៊ីរ៉ាក់ការវាយប្រហារចុងក្រោយបំផុតកាលពីថ្ងៃប្រហ័សសប្តាហ៍មុននាកណ្តាលក្រុងបាដាតនោះបានសម្លាប់មេដឹកនាំកងជាពលជាន់ខ្ពស់ម្នាក់រដ្ឋាភិបាលអ៊ីរ៉ាក់ជាលើកដំបូងបានស្ដីបន្ទោសនិងរិះគន់ដល់ក្រុមសម្ព័ន្ធអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកចំពោះការវាយប្រហារនោះមួយថ្ងៃក្រោយការវាយប្រហារនោះមកលោកនាយករដ្ឋមន្ត្រីអាល់ស៊ូដានីបានអំពាវនាវសារជាថ្មីដោយសុំឲ្យមានការដកកម្លាំងចម្រុះអន្តរជាតិនោះចេញពីអ៊ីរ៉ាក់ដោយនិយាយថារដ្ឋាភិបាលកំពុងកំណត់កាលបរិច្ឆេទសម្រាប់ការចាប់ផ្ដើមនៃគណៈកម្មាធិការទ្វេភាគីដើម្បីបញ្ចប់វត្តមានរបស់កងកម្លាំងចម្រុះអន្តរជាតិនៅក្នុងប្រទេសអ៊ីរ៉ាក់នោះជាអចិន្ត្រៃយ៍តែម្ដង។